របាយការណ៍ចុងក្រោយរបស់ក្រុមហ៊ុន Credit Bureau ដែលហៅកថា CBC បង្ហាញថាឥណទានលក្ខណៈបុគ្គលប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចមានកំណើនតិចដែលចំនួននៃពាក្យស្នើសុំឥណទានលក្ខណៈបុគ្គលប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចកើនឡើង 3.87% ខណៈដែលចំនួននៃពាក្យស្នើសុំកម្ចីប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចកើន 4% ធៀបទៅនឹងត្រីមាសមុន We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយោងតាមរបាយការណ៍ដដែលពាក្យស្នើសុំកម្ចីកសិកម្មមានការកើនឡើងធៀបទៅនឹងត្រីមាសមុនចំនួន 9% ពាក្យស្នើសុំកម្ចីសំណង់មានការកើនឡើងធៀបទៅនឹងត្រីមាសមុនចំនួន 2% និងពាក្យស្នើសុំកម្ចីផ្សេងៗធ្លាក់ចុះចំនួន 12% ជាមួយគ្នានោះដែរសម្រាប់ចំនួនគណនីឥណទានលក្ខណៈបុគ្គលប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចសរុបមានការថយចុះ 1.55% ដែលនាំឲ្យចំនួនគណនីសរុបមានចំនួន 1.89 លានគណនីសមតលសរុបកើនឡើង 0.9% ឈានដល់ 34.22 លានដុល្លារអាមេរិកនៅត្រីមាសទី1នេះខណៈដែលអនុបាតនៃឥណទានសំណងយឺតលើសពី30ថ្ងៃមានការកើនឡើងដល់ 7.8% អតិថិជនភាគច្រើននៅតែមានការប្រើប្រាស់កម្ចីតែមួយស្ថាប័នប្រមាណ 53% ហើយមានគណនីឥណទានតែមួយគណនីប្រមាណ 37.8%ចំពោះការកើនឡើងនៃពាក្យស្នើសុំកម្ចីប្រាក់មូលធនមានចំនួន 4% ដែលក្នុងនេះមានការកើនឡើងខ្លាំងនៅតំបន់ឆ្នេរចំនួន 9% ការស្នើសុំកម្ចីកសិកម្មកើនឡើង 9% ដែលក្នុងនេះមានការកើនឡើងខ្លាំងនៅតំបន់ខ្ពង់រាប 63% ការស្នើសុំកម្ចីទ្រព្យសកម្មមានការធ្លាក់ចុះ 12% ដែលក្នុងនេះមានការធ្លាក់ចុះខ្លាំងនៅតំបន់ឆ្នេរ 17% ការស្នើសុំកម្ចីកសិកម្មមានការកើនឡើង 1% ដែលក្នុងនេះមានការកើនឡើងខ្លាំងនៅតំបន់ខ្ពង់រាប 28% បើតាម CBC បំរែបំរួលជាភាគរយទំហំទឹកប្រាក់នៃការស្នើសុំឥណទានទាំង5ប្រភេទក៏មានការកើនឡើងចំនួន 4.3% បំរែបំរួលនេះបណ្ដាលមកពីការកើនឡើងនៃទំហំទឹកប្រាក់នៃកម្ចីមូលធន 10.1% កម្ចីសំណង់កើនឡើង 4.5% ចំណែកឯកម្ចីកសិកម្មថយចុះ 7.7% កម្ចីទិញទ្រព្យសកម្មថយចុះ 14.9% និងកម្ចីទ្រព្យផ្សេងៗ 14.3% លោកអឺសុធារតប្រធាននាយកប្រតិបត្តិរបស់ CBC បានមានប្រសាសន៍ថាតម្រូវការពាក្យស្នើសុំឥណទានបុគ្គលប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចមានការកើនឡើងប៉ុន្តែសមត្ថផលឥណទានលក្ខណៈបុគ្គលប្រើប្រាស់សម្រាប់អាជីវកម្មខ្នាតតូចអវិជ្ជមានជាមួយនឹងចំនួនគណនីថយចុះ 1.55% ចំណែកឯសមតុល្យកម្ចីនៅក្នុងត្រីមាសទី1នេះបើធៀបទៅនឹងត្រីមាសមុនកើនឡើង 1.36% លោកបានបន្ថែមទៀតថាគុណភាពឥណទានមានការធ្លាក់ចុះជាមួយនឹងការកើនឡើងនៃអនុបាតនៃគណនីប្រាក់កម្ចីជាមួយនឹងការសងយឺត30ថ្ងៃហូការបរិឆេទកំណត់ពី 6.59% នៅក្នុងត្រីមាសទី4នៅក្នុងឆ្នាំ2023មក 7.76% នៅក្នុងត្រីមាសនេះយោងតាមរបាយការណ៍របស់ធនាគារជាតិនៃកម្ពុជានៅក្នុងឆ្នាំ2023វិស័យធនាគាររបស់កម្ពុជាឥណទានក្នុងវិស័យហិរញ្ញវត្ថុបានកើនឡើងត្រឹមតែ 4.8% ប៉ុណ្ណោះដែលមានប្រាក់កម្ចីចំនួន 57.6 លានដុល្លារសម្រាប់ប្រាក់បញ្ញើបានកើនឡើង 13.1% មានទឹកប្រាក់កើនឡើង 47.9 លានដុល្លារជាមួយនឹងទ្រព្យសម្បត្តិសរុបកើនឡើងដល់ 84.3 លានដុល្លារសម្រាប់ឥណទានមិនដំណើរការនៅតែមានស្ថិរភាពដែលក្នុងនោះសម្រាប់ធនាគារមានអត្រា 5.4% និងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ 6.7%